ជម្រាប សួរ បងប្អូន ទាំង អស់ គ្នា ថ្ងៃ នេះ នាង ខ្ញុំ សូម បង្ហាញ អំពី តិចណិច ក្នុង ការ ដុត ត្រី ជាមួយ អំបិល ឲ្យ មាន រសជាតិ ឆ្ងាញ់ សូម អញ្ជើញ បងប្អូន ទាំង អស់ គ្នា តាម ដាន ទស្សនា ដូច ត ទៅ សមរមៀន ត្រី សមុទ្រ ឈ្មោះ Yellowtail fish ម្សៅ មី និង អំបិល ម៉ដ្ឋ ចា៎នេះ គឺ ជា ត្រី Yellowtail fish ដែល ខ្ញុំ បាន ទិញ ពី ផ្សារ គ្រឿងសមុទ្រជប៉ុនណានៅមាត់សមុទ្រជប៉ុនត្រីនឹងភាសាជប៉ុនហៅថាប៊ឺរីចាខ្ញុំទិញតែ ຄລັງໄຕຈ້າອັນຈັ່ງຂ້ອຍກັດຢູ່ຕາຄລູນແນ່ກະບານຍັງຕົກສລໍຫົບໃສອັນຈັ່ງສງາຊຣູອີ່ອັນຈັ່ງຂ້ອຍກັດຢູ່ຕາອັງຈມួយນັ້ນຂ້ອຍປະລໍາອັນບັນຫັ້ນອັງຄ້າຍຍັງຫາຖ້າດົດອັນບັນຈ້າອັນຈັ່ງໂດຍສາແຕ່ຂ້ອຍຂິລເພີຊຣຸຍບໍ່ປ້າຊຣຸຍນໍກາຍຕິດຕັ້ງໂດຍບ້ອງບ້ອນທ້ອບເຄີຍໃຫ້ວີໂຕຍະຕິດຕັ້ງໂຕຍັງປ້າຊຣຸຍໂຕວີປະລະລະວີຊາບ
វាថ្នមថ្នមកុំឲ្យវាបែកអាចបែកអីចឹងណាហើយខ្ញុំនឹងបូតយកចាពវៀនត្រីនឹងចោលកន្លែងណាដែលវាញីញ៉ៃមើលទៅគួរឲ្យខ្ពើមខ្ញុំបូតវាចេញហើយខ្ញុំលាងក្បាលត្រីនឹងហើយទុកវាម្ល៉េះហើយបានខ្ញុំរុំថងអីដាក់ទូបកកអីចឹងទៅប៉ុន្តែក្នុងវីដេអូហ្នឹងខ្ញុំអត់បង្ហាញទេខ្ញុំបង្ហាញតែខ្លួនត្រីទេវិធីធ្វើខ្លួនត្រីចាពួកក្បាលត្រីគឺខ្ញុំអត់យកមកបង្ហាញនៅក្នុងវីដេអូនេះទេចាត្រីយើងលាងឲ្យស្អាតមកត្រីនឹងវាស្អាតស្រាប់ហើយត្រីនឹងមិនមែនជាប្រភេទត្រីក៏ខិច smoke គ្រោកទេត្រីបូរីនឹងគឺនិយាយទៅវាល្បីល្បាញនៅក្នុងប្រទេសជប៉ុនបើសិនស្រស់ស្រស់រស់រវើកគេអាចញ៉ាំឆៅបានណាត្រីហ្នឹងណាគេហៅសាស៊ីមីអមហូបឆៅរបស់ជប៉ុនណាតែនេះយើងទិញមកវាគេវាងាប់ហើយបានន័យថានៅកន្លែងផ្សារសមុទ្រហ្នឹងគេដាក់ទាំងហែទាំងហែវាស្រស់មែនប៉ុន្តែវាដាច់ខ្យល់ប៉ាត់ងាប់បាត់អស់ហើយឥឡូវហ្នឹងខ្ញុំលើកត្រីលាងស្អាតហើយហ្នឹងដាក់ក្នុងកន្ទន់មួយខ្ញុំនឹងបង្ហាញបងប្អូនពីវិធីប្រឡាក់របស់ខ្ញុំខ្ញុំប្រើម្សៅមីបងប្អូនម្សៅបងប្អូនចង់ប្រើម្សៅនំប៉័ងក៏បានម្សៅមីក៏បានចាម្សៅពោតឬក៏ម្សៅដលងក៏បានដែរហើយលាយជាមួយអំបិលក្នុងបរិមាណសមរម្យនៅក្នុងវីដេអូនេះម្សៅមីខ្ញុំប្រើប្រហែលជា70ទៅ80ក្រាមហើយនឹងអំបិលខ្ញុំប្រើ3ស្លាបព្រាបាយយកមកច្បល់ចូលគ្នាហើយយកមកប្រឡាក់ត្រីត្រីយើងត្រូវតែឲ្យវានៅសើមស្បែកណាបាទន័យថាពេលយើងលាងហើយហ្នឹងយើងប្រឡាក់ភ្លាមភ្លាមទៅគឺវាជាប់ល្អបងប្អូនខ្លះច្បាស់ជាឆ្ងល់ហើយសួរខ្ញុំថាហេតុអីបានជាយើងចាំបាច់លាងម្សៅអញ្ចឹងខ្ញុំចង់បញ្ជាក់បន្តិចបើបងប្អូនយកតាអាំងណាបងប្អូនប្រឡាក់តែអំបិលពេលដែលបងប្អូនលើកអាំងវានឹងជ្រុះអំបិលចេញអស់ហើយលីងអញ្ចឹងហើយយើងត្រូវតែប្រឡាក់ជាមួយម្សៅភូមម្សៅពេលដែលវាប៉ះជាតិត្រឹកជាតិទឹកណាដែលជាប់ស្បែកត្រីហ្នឹងគឺវាខំជាប់ស្បែកត្រីតែម្ដងអញ្ចឹងម្សៅហ្នឹងយើងលាយជាមួយអំបិលឲ្យប្រៃទៅហើយយើងលាបពីលើខ្ញុំចង់បញ្ជាក់សម្រាប់អ្នកដែលអត់ញ៉ាំស្បែកត្រីគឺត្រូវព្រោះយើងប្រឡាក់ប្រៃណាបើបងប្អូនចង់ញ៉ាំអីក្បួនហ្នឹងគឺអត់ត្រូវទេព្រោះបងប្អូនញ៉ាំស្បែកត្រីគឺវាប្រៃហើយប៉ុន្តែយើងធ្វើអញ្ចឹងគឺដើម្បីអាំងទៅវាអត់បែកសាច់ត្រីហើយធ្វើឲ្យត្រីហ្នឹងវារឹបសាច់ល្អនៅខាងក្រៅតែខាងក្នុងវាមានជាតិខាយូស៊ី
បានន័យថាវាមានជាតិសំណើមនៅខាងក្នុងទុនឆ្ងាញ់ណាបងប្អូនប្រឡាក់ហើយបងប្អូនឃើញវាខំជាប់នឹងស្បែកត្រីឯងវាសសបើយើងប្រឡាក់អំបិលវាអាចនឹងលាយចូលទៅក្នុងសាច់ត្រីតែម្ដងហើយវាធ្វើឲ្យសាច់ត្រីនោះវាប្រៃខ្លះខ្លះអញ្ចឹងតែបើយើងដាក់ម្សៅវាប្រៃទៅខាងក្រៅឯងនៅក្នុងថ្ងៃនេះគឺប្តីខ្ញុំក៏ជួយបកាត់ខ្ជុងឲ្យចំពោះត្រីដុតនឹងដុតនឹងខ្ជុងគឺឆ្ងាញ់ជាងគេបំផុតខ្ញុំផ្ទះខ្ញុំប្រើចង្ក្រាននឹងចង្ក្រានហ្នឹងសម្រាប់គ្រួសារខ្ញុំធ្វើបាប៊ីឃ្យូអញ្ចឹងណាអាំងសាច់អាំងអីតែអាចអាំងត្រីបានហើយពេលយើងបិទគម្របទៅគឺវាហប់ទៅវាឡើង200អង្សាសេខ្ញុំដុតតា30នាទីឯងនិយាយទៅគឺស្រួលមែនតើបងប្អូនចំពោះត្រីដែលមានសកាគ្រប់ប្រភេទមិនមែនតែត្រីសមុទ្រទេត្រីទឹកសាបក៏អាចធ្វើក្បួននេះបានដែរយ៉ាត្រីផ្ទក់ត្រីណ្ដែងត្រីអីក៏ដោយនិយាយទៅគឺអាចធ្វើក្បួននឹងបានទាំងអស់ប្រឡាក់ម្សៅជាមួយនឹងអំបិលច្បល់ចូលគ្នាក្លុកម្សៅហើយអំបិលចូលគ្នាហើយយកមកប្រឡាក់មួយស្បែកត្រីតែពេលដែលអាំងហើយគឺញ៉ាំស្បែកកើតនេះណាឥឡូវនេះអាំងហើយឥឡូវនេះគឺឆ្អិនហើយអញ្ចឹងខ្ញុំបង្ហាញបងប្អូនអាំងអត់មានតិចនិចអីទេគ្រាន់តែប្រហប់វាឲ្យប្រែទៅប្រែមកតែប៉ុណ្ណោះបងប្អូនឃើញស្បែកត្រីវាអត់បែកខ្ញុំចង់បង្ហាញអញ្ចឹងគឺវាឃើញវាអត់ខ្លោចអញ្ញែអញ្ញៃចេញខ្ជុងចេញអីទេស្បែកវាហើយសាច់វាខាងក្នុងយូស៊ីខាងក្រៅវារឹបឡើងតឹងតែដល់ពេលយើងហែកសាច់ត្រីមកគឺវាមានជាតិសំណើមនៅខាងក្នុងហើយសាច់ឡើងផ្អែមចាតែបើកាន់តែធ្វើឲ្យសាច់ផ្អែមហើយឆ្ងាញ់នោះនោះត្រូវតែបងប្អូនទិញត្រីស្រស់ស្រស់ដែរចាត្រីងាប់វាអត់បញ្ហាប៉ុន្តែឲ្យតែងាប់ភ្លាមភ្លាមតែបើបានត្រីរស់រស់ទៀតគឺឆ្ងាញ់ណាស់បងប្អូននៅវីដេអូក្រោយនាងខ្ញុំនឹងបង្ហាញអំពីវិធីទឹកធ្វើទឹកត្រី7ទុំចាទឹកស៊ីអ៊ីវ7ទុំណានិយាយចឹងបើបងប្អូនចូលចិត្តនៅវីដេអូនេះកុំភ្លេចចុច like និង subscribe YouTube channel របស់នាងខ្ញុំផងណាមើលនេះបងប្អូនយ៉ាងម៉េចដែរសូមបីតាប្តីជនជាតិជប៉ុនរបស់ខ្ញុំគាត់ជនជាតិបរទេសក៏គាត់ចូលចិត្តចាមុខម្ហូបនឹងដែរគាត់ថាញ៉ាំអញ្ចឹងសុខភាពល្អយើងញ៉ាំត្រីនឹងបន្លែហ្នឹងហើយបន្លែហ្នឹងគឺខ្ញុំបេះនៅសួនរបស់ខ្ញុំនេះគឺជាស្ពៃបូកូដែលវាអត់ទាន់ក្តោបចាអត់មានដាក់ជីគីមីអីទេគឺថាធម្មជាតិពិតធ្លាក់ភ្លៀងមកគឺល្អមែនតែននៅនេះអត់មានឃើញគេមានលក់ស្ពៃកញ្ញាញ៉េហើយខ្ញុំធ្លាប់ដាំស្ពៃកញ្ញាញ៉េដែរតែវាអត់ល្អទៅកូវីស៊ីស្លឹកអស់អញ្ចឹងខ្ញុំអរគុណច្រើនហើយខ្ញុំសង្ឃឹមថានឹងជួបបងប្អូនជាថ្មីម្ដងទៀតនៅវីដេអូក្រោយៗរបស់ខ្ញុំសូមអរគុណសូមជម្រាបលាបាយបាយ Thank you.